សួស្តីទៅកាន់មិត្តភក្តិបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA App អនឡាញទីដែរថ្ងៃនេះដែរខ្ញុំមានជាមួយកម្មវិធីថ្មីហើយពិសេសសម្រាប់បងប្អូនទាំងគ្នាដែលគាត់ធ្វើការរកលុយបុកហ្គេមទីដែរចឹងជាមួយនឹងកម្មវិធីមួយហ្នឹងគឺងាយស្រួលទេខ្ញុំចង់ណែនាំទៅកាន់បងប្អូនទាំងគ្នាហ្នឹងគ្រាន់តែបងប្អូនទាំងគ្នាធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងហ្នឹងហើយបងប្អូនទាំងគ្នានឹងធ្វើការលីងហ្គេមនៅក្នុងហ្នឹងទៅគឺបងប្អូនទាំងគ្នាអាចធ្វើការបុកហ្គេមបានយ៉ាង freeមិនថា Free Fire, PUBG, Mobile គឺបានទាំងអស់បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍ឬក៏ចង់ចោះឈ្មោះលេងជាមួយនឹងកម្មវិធីមួយហ្នឹង complex តាមដាននៅវីដេអូមួយហ្នឹងឲ្យចប់ដើម្បីទទួលបាននៅចំណេះដឹងឬក៏ផលប្រយោជន៍មួយវិញសម្រាប់បងប្អូនទាំងគ្នាអញ្ចឹងណាអូខេសម្រាប់អ្នកថ្មីដែលមិនទាន់ជួយចុចប៊ូតុង Subscribe ក្នុង Channel របស់ខ្ញុំ complex ជួយចុចម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូនៃការចែកលេខថ្មីថ្មីពី Channel របស់ខ្ញុំឥឡូវខ្ញុំសូមធ្វើការចុចចូលតែម្ដងកុំឲ្យបងប្អូនទាំងគ្នារងចាំយូរនៅក្នុងវីដេអូមួយនឹងអញ្ចឹងណាឥឡូវខ្ញុំសូមធ្វើការចុចចូលទៅក្នុងកម្មវិធីមួយនឹងបងប្អូនហ្នឹងហើយយើងអញ្ចឹងមកដល់ឥឡូវនេះគឺបងប្អូនទាំងគ្នារងចាំបន្តិចទៅអញ្ចឹងមកដល់ចំណុចឥឡូវនេះគឺបងប្អូនទាំងគ្នាធ្វើការដាក់ឈ្មោះបងប្អូនទាំងគ្នាហើយជាមួយនឹង email ហើយបងប្អូនទាំងគ្នាធ្វើការគ្រីសនៅចំណុចឥឡូវនេះដើម្បីធ្វើការចូលទៅក្នុងឥឡូវនឹងអូខេគឺបងប្អូនទាំងគ្នាខាងលើគឺដាក់ឈ្មោះបងប្អូនទាំងគ្នាហើយខាងក្រោមដាក់អ៊ីមែលបងប្អូនទាំងគ្នាឥឡូវយើងទៅមើលទាំងអស់គ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នាធ្វើលក្ខណៈបែបហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការចុះឈ្មោះបានជាមួយនឹងកម្មវិធីមួយនឹងតែម្ដងឥឡូវបងប្អូនទាំងគ្នាចុចពីខាងក្រោមមកដើម្បីចូលទៅក្នុងកម្មវិធីមួយនឹងទាំងអស់គ្នាអូខេនៅពេលដែលបងប្អូនទាំងគ្នាដាក់ឈ្មោះដាក់អ៊ីមែលបងប្អូនទាំងគ្នារួចហើយគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង10 point សម្រាប់នឹងការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងអញ្ចឹងណាโอเคឥឡូវបងប្អូនទាំងគ្នាសូមធ្វើការចុចមកតាមខ្ញុំមកគឺមកចុចមកចំណុចឡើងនេះអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចចុចទៅលើរូបកាក់របស់យើងឬក៏ខ້ອຍរបស់យើងហ្នឹងគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹងការដកលុយជាមួយនឹងកម្មវិធីនឹងតែម្ដងហើយសម្រាប់នឹងការដកលុយជាមួយនឹងកម្មវិធីនឹងគឺងាយទេបងប្អូនទាំងគ្នាឲ្យទៅបងប្អូនទាំងគ្នាមានជាមួយនឹង point បានន័យថា point នៃចំណុចឡើងនេះហើយបងប្អូនទាំងគ្នាមកមើលនៅ point នៃកន្លែងនេះគឺបងប្អូនទាំងគ្នាមើលទៅបើសិនជាបង point បងប្អូនទាំងគ្នាមានចាប់ពី 7,000 ឡើងទៅគឺបងប្អូនទាំងគ្នាអាចធ្វើការឆេងលុយតាមរយៈ account PayPal របស់បងប្អូនទាំងគ្នាពី1ដុល្លាររហូតដល់10ដុល្លារបងប្អូនទាំងគ្នាដែលបងប្អូនទាំងគ្នាអាចដកយកមកចាយបានអញ្ចឹងណាហើយមានជាមួយនឹងកាបូបលុយមួយទៀតដែលខ្ញុំអត់ស្គាល់ទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាស្គាល់បងប្អូនទាំងគ្នាអាចធ្វើការដកលុយតាមរយៈមួយហ្នឹងក៏បានដែរក៏ជាកាបូបលុយសម្រាប់ធ្វើការដកអញ្ចឹងណាអូខេគាត់ខ្ញុំថ្ងៃហ្នឹងខ្ញុំបង្ហាញពីកាបូបលុយ PayPal ហ្នឹងហើយហើយជាមួយនឹងការបុកហ្គេមវិញគឺជាមួយនឹងការបុកហ្គេមគឺហ្គេម PUBG បងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាមានជាមួយនឹង point បានន័យថា point មកគេចាប់ពី 6,000 ឡើងទៅគឺបងប្អូនទាំងគ្នានឹងមានឱកាសឬក៏មានសិទ្ធិនឹងការបុកហ្គេមទទួលបាន 100 UC បងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាមានជាមួយនឹងនេះ point មកគេ 12,000 point គឺបងប្អូនទាំងគ្នានឹងមានឱកាសទទួលបាន200 UC បងប្អូនទាំងគ្នាឡយមែនតើមិនថាហ្គេម PUBG Mobile មិនថាហ្គេមហ្នឹងហើយគឺមានជាមួយនឹង PUBG Mobile Live គឺបងប្អូនទាំងគ្នាចំណាយ point តិចមែនតើគឺត្រឹមតែ 3,000 point ទេបងប្អូនទាំងគ្នា 100 BC បានន័យថាវាអត់ប្រើ UC ដោយ PUBG Mobile ទេហើយសម្រាប់បងប្អូនទាំងគ្នាប្រើតែ 6,000 point បងប្អូនទាំងគ្នាទទួលបាន200 BC គឺងាយងាយមែនតើបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់និយមលេងជាមួយនឹង Free Fire ក៏មានជាមួយនឹងការបុកហ្គេមផងដែរហើយ Free Fire គឺបងប្អូនទាំងគ្នាចំណាយតែត្រឹមតែ2000 coin ទេគឺបងប្អូនទាំងគ្នានឹងទទួលបាន50 diamond របស់គេនេះគឺ50គ្រាប់ពេជ្រហ្នឹងបើសិនជាបងប្អូនទាំងគ្នាចំណាយតែ4000coin ហ្នឹងគឺបងប្អូនទាំងគ្នានឹងទទួលបាន100គ្រាប់ពេជ្រហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់លេងជាមួយនឹង Mobile គឺចំណាយតែ500 coin ទេតិចមែនតើបងប្អូនទាំងគ្នាទទួលបាន50ពេជ្រហើយបងប្អូនទាំងគ្នាចំណាយតែ 1000 point គឺបងប្អូនទាំងគ្នាទទួលបាន200គ្រាប់ពេជ្រហើយជាមួយនឹង Google Play ឬក៏ Play Store ហ្នឹងគឺបងប្អូនទាំងគ្នាក៏អាចដកតាមរយៈមួយហ្នឹងក៏បានដែរដោយសារតែខ្ញុំអត់បានដែរដកឬក៏អត់ដែរធ្វើការឆេងតាមនឹងទេដោយសារតែវាអត់ត្រូវតម្រូវការឲ្យខ្ញុំឆេងទៅតាមនឹងអញ្ចឹងណាបើសិនជាមួយនឹងនៃការបុកហ្គេមគឺខ្ញុំភាគច្រើនខ្ញុំបុក
ច្រើនអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយបងប្អូនទាំងគ្នាអាចមើលនៅចំណុចខ្លីហ្នឹងហើយបងប្អូនទាំងគ្នាសូមធ្វើការចុចថយអញ្ចឹងយើងទៅរក point ទាំងអស់គ្នាតើគេរកយ៉ាងម៉េចទើបទទួលបានជាមួយនឹង point ជាមួយនឹងកម្មវិធីនឹងអញ្ចឹងណាគ្រាន់តែបងប្អូនទាំងគ្នាចុចទៅលើកន្លែងនេះមកគឺវានឹងលោតឲ្យបងប្អូនទាំងគ្នាដោយសារតែខ្ញុំចុចរួយហើយអញ្ចឹងគឺវាអត់លោតទេទេហើយបងប្អូនទាំងគ្នាអាចធ្វើការមកចុច spin នៅចំណុចខ្លីនេះដើម្បីទទួលបានជាមួយនឹង point មកគេអញ្ចឹងណាโอเคគឺបងប្អូនទាំងគ្នាចុចលក្ខណៈបែបហ្នឹងមកគឺបងប្អូនទាំងគ្នានឹងទទួលបាន point មកគេតែម្ដងហើយបងប្អូនទាំងគ្នាចុចថយមកក្រោយខាងក្រោយមកហើយបងប្អូនទាំងគ្នាចុចមើលចំណុចខ្លីហ្នឹងទៀតដើម្បីយើងធ្វើការចុច spin អញ្ចឹងទៀតណាโอเคគឺបងប្អូនទាំងគ្នាអាចលេងដូចខ្ញុំអញ្ចឹងទៅគឺនឹងទទួលបាន point របស់គេ free តែម្ដងហើយបងប្អូនទាំងគ្នាអាចធ្វើការចុចខាងក្រោមដើម្បីយើងធ្វើការកោបកាតគឺយើងនឹងទទួលបាន point នៅគ្នាហ្នឹងហើយហើយបងប្អូនទាំងគ្នាចុចថយមកហើយបងប្អូនទាំងគ្នាចូលកោសទៀតមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នានឹងទទួលបាន point នៅគ្នាហ្នឹងហើយងាយងាយមែនទែនបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាអាចលេងជាមួយនឹងកម្មវិធីខាងក្រោមនេះហើយបងប្អូនទាំងគ្នាធ្វើការបំពេញនៅអសរបស់គេដែលដាក់នៅខាងលើនេះអញ្ចឹងយើងឃើញអសរអីយើងដាក់អសរហ្នឹងមកអូខេហើយយើងចុចពាក្យខាងនេះមកហើយយើងចុចទទួលមកគឺវានឹងទទួលបានហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការលេងលក្ខណៈបែបហ្នឹងទៅហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមើលដោយខ្លួនឯងបានគឺខ្ញុំគ្រាន់តែបង្ហាញបងប្អូនទាំងគ្នាទេទ្រុសទ្រុសសម្រាប់ឲ្យបងប្អូនទាំងគ្នាងាយយល់ជាមួយនឹងកម្មវិធីហ្នឹងអញ្ចឹងណាអូខេហើយជាមួយនឹងកម្មវិធីហ្នឹងសម្រាប់អ្នកចောင်းចုံនឹងគឺមានច្រើនមែនតើគឺមិនមានតែយើងអញ្ចឹងណានេះបងប្អូនទាំងគ្នាមកចំណុចខាងក្រោមមកគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនឹងការមើលវីដេអូរបស់គេ free រយៈពេល5ដងហើយអញ្ចឹងបងប្អូនទាំងគ្នាអស់មកខាងក្រោមមកគឺបងប្អូនទាំងគ្នាចុចអញ្ចឹងមកអញ្ចឹងខ្ញុំមើលបាន2ដងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមើលដោយខ្លួនឯងទៀតអញ្ចឹងណាបងប្អូនទាំងគ្នានឹងទទួលបាន point តាមនឹងអញ្ចឹងណាបងប្អូនទាំងគ្នាហើយក៏ខ្ញុំប្រាប់ទ្រុសទ្រុសទេព្រោះបងប្អូនទាំងគ្នាមើលលក្ខណៈបែបអញ្ចឹងគឺបងប្អូនទាំងគ្នានឹងទទួលបាន5 point សម្រាប់នឹងការមើលជាមួយនឹងការឃោសនារបស់គេអញ្ចឹងណាមើលកន្លែងហ្នឹងគឺបងប្អូនទាំងគ្នាមើលចប់ទៅតែ5ដងទៀតបងប្អូនទាំងគ្នាអញ្ចឹងវាមានជាមួយនឹងការឃោសនារបស់គេគឺបងប្អូនទាំងគ្នាមើលចប់ទៅហ្នឹងហើយឥឡូវខ្ញុំសូមធ្វើការខ្វែងហ្នឹងហើយឥឡូវខ្ញុំមើលចប់អស់ហើយគឺ5ដងបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹង point របស់ខ្ញុំវានឹងឡើងទៅតាមនឹងតែម្ដងโอเคហើយជាមួយនឹងកម្មវិធីមួយហ្នឹងគឺងាយងាយទេតែប៉ុណ្ណឹងជាមួយនឹងការលេងហើយនឹងការបុកហ្គេមអីវ៉ាន់ដូចតែខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងគ្នារួចហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នានៅមានចងល់ឬក៏ឆ្ងល់នៅចំណុចកន្លែងណាក៏សូមបងប្អូនទាំងគ្នាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងជាយាមឆ្លើយតបទៅកាន់បងប្អូនទាំងគ្នាបន្ថែមទៀតតែម្ដងហើយបើសិនជាបងប្អូនទាំងគ្នានៅមានចងល់ឬក៏ឆ្ងល់ពីកម្មវិធីផ្សេងទៀតក៏បងប្អូនទាំងគ្នាអាចខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបន្តទៀតផងដែរហើយបើសិនជានៅក្នុងវីដេអូមួយហ្នឹងមានចន្លោះខ្វះខាតនៅចំណុចណីណាសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនតោះគ្នាផងដែរហើយសម្រាប់អ្នកថ្មីដែលគាត់អត់ទាន់ជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូនៃការចែករំលែកថ្មីថ្មីទៀតពី Channel របស់ខ្ញុំអញ្ចឹងណាអូខេខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូតបទៀត